បតៈបោជៈកថេរាបទានទី6 196កាលនោះខ្ញុំកើតជាកណោនៅនាភ្នំហមពៀនបានឃើញព្រះសម្ពុទ្ធព្រះអង្គប្រាសិចៈធូលីគឺរិគៈដូចជាព្រះអាទិត្យមានរស្មីលឿងកាលនោះខ្ញុំចូលទៅរកព្រះពុទ្ធព្រះនាមវិបស្សីព្រះអង្គជានាយកនៃសត្វលោកហើយស្រោចនៅក្លឹមច័ន្ទនិងក្រស្នាលើព្រះបាទទាក្នុងកាលនោះក្នុងកាលទី91អំពីកាលនេះព្រះហេតុដែលខ្ញុំបានបូជាព្រះបាទទាខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការបូជាព្រះបាទទាបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយបានលើថាព្រះបតៈបោជកដ្ឋេមានអាយុបានសំដែងនៅគាថាទាំងនេះដោយប្រកាសដូច្នេះចប់បតៈបោជកដ្ឋេរាបទាន